ដើម្បីចូលរួមអបអរសាទរពិធីបុណ្យភ្ជុំបិណ្ឌដែលជាបុណ្យប្រពៃណីខ្មែរដ៏ធំមួយឲ្យកាន់តែមានភាពអធិកអធមនោះលោកឆៃកំងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងនិងព្រះតេជគុណកែវរតនកែវកនព្រះបាឡាត់គុណខេតនិងព្រះចៅអធិការវត្តកែវវិជ័យបានផ្ដួចផ្ដើមបង្កើតឲ្យមានកម្មវិធីអុំទូកខ្នាតអន្តរជាតិនេះឡើងនារសៀលថ្ងៃទី28ខែកញ្ញាឆ្នាំ2019នៅស្របមាត់ស្ទឹងមុខវត្តនៅទីមង្គលហើយវត្តកំពង់ក្រសាំងស្ថិតនៅក្នុងភូមិកំពង់ក្រសាំងឃុំកណ្ដៀងខេត្តពោធិ៍សាត់ពិធីនេះបានប្រព្រឹត្តទៅក្រោមវត្តមានលោកជំទាវអែមប៉ុណ្ណាតំណាងរាជមណ្ឌលពោធិ៍សាត់លោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តនិងមានការនិមន្តនឹងអញ្ជើញចូលរួមទស្សនាពីសំណាក់ព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋប្រមាណ 5,000 នាក់លោកឆៃកំងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងបានដឹងថាឆ្នាំនេះរដ្ឋបាលស្រុកកណ្ដៀងមានកិច្ចសហការជាមួយនឹងព្រះបាឡាត់គុនខេតនិងជាព្រះចៅអធិការវត្តកែវវិជ័យព្រមទាំងព្រះចៅអធិការវត្តនៅទីមង្គលហៅវត្តកំពង់ក្រសាំងវត្តនៅទីសីថាហៅវត្តបន្ទាយយួននិងវត្តឯករាំងសីហៅវត្តកញ្ចោខាងត្បូងជាវត្តមានទូកងោខ្នាតអន្តរជាតិនោះបានមកចូលរួមប្រកួតថ្នាក់តំបន់និងត្រៀមសម្រាប់ទៅចូលរួមប្រកួតថ្នាក់ខេត្តនាឱកាសបុណ្យអុំទូកអអំបុកសំពះព្រះខែនាពេលខាងមុខលោកបានលើកឡើងទៀតថាការផ្ដួចផ្ដើមបង្កើតឲ្យមានកម្មវិធីអុំទូកនេះឡើងក្នុងគោលបំណងចូលរួមអបអរសាទរពិធីបុណ្យភ្ជុំបិណ្ឌជាបុណ្យដ៏ធំមួយក្នុងចំណោមបុណ្យផ្សេងៗរបស់ខ្មែរយើងនិងចូលរួមថែរក្សានៅទំនៀមទម្លាប់ប្រពៃណីនៃការអុំទូកនេះឲ្យមានជារៀងរហូតសម្រាប់កូនចៅយើងជំនាន់ក្រោយទៀតលោកបានរំលឹកថាក្នុងរយៈពេលចុងក្រោយនេះឃើញថាការប្រណាំងទូកតាមដងស្ទឹងពោធិ៍សាត់ហាក់បីដូចជាមានការអាក់ខានជាច្រើនឆ្នាំទើបតែពេលនេះក្រោមគំនិតផ្ដួចផ្ដើមរបស់អាយ៉ាដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានខិតខំនឹងធ្វើការអំពាវនាវគ្រប់មន្ទីរអង្គភាពនិងទីវត្តអារាមមានទូកសម្រាប់ចូលរួមប្រកួតក្នុងពិធីបុណ្យផ្សេងៗនៅក្នុងខេត្តនិងនៅទូទាំងប្រទេសស្ថិតក្នុងស្ថានភាពនេះរដ្ឋបាលស្រុកនិងព្រះចៅអធិការវត្តក៏បានសម្រិតសម្រាំងទូកចំនួន6គ្រឿងនិងហ្វឹកហាត់កីឡាករទើបមានលទ្ធភាពមកចូលរួមប្រកួតសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមទស្សនានាពេលនេះលោកសង្ឃឹមថាកីឡាករអុំទូកទាំងអស់ពិតជាអនុវត្តទៅតាមបទបញ្ជារបស់គណៈកម្មការនិងអនុគណៈកម្មការបច្ចេកទេសសម្ដៅធ្វើយ៉ាងណាឲ្យការប្រកួតមានលក្ខណៈល្អប្រសើរនិងនាំមកនូវកិត្តិយសជូនអង្គភាពនិងវត្តនីមួយៗឆ្លងតាមរយៈនៃការប្រកួតនិងតាមការវិដំឡៃរបស់គណៈកម្មការនោះរួចមកជាលទ្ធផលឃើញថាទូកងោពាក់ស្លាកលេខ2វត្តកែវវិជ័យមានឈ្មោះថាបារមីកែវវិជ័យសិរីពោធិ៍សាត់ទទួលបានចំណាត់ថ្នាក់លេខ1ទូកងោពាក់ស្លាកលេខ4វត្តនៅទីមង្គលមានឈ្មោះថានៅទីមង្គលកម្ពុជារតនមានជ័យទទួលបានចំណាត់ថ្នាក់លេខ2ទូកងោពាក់ស្លាកលេខ1របស់រដ្ឋបាលស្រុកកណ្ដៀងមានឈ្មោះថាកណ្ដៀងមានជ័យបារមីមានរិទ្ធទទួលបានចំណាត់ថ្នាក់លេខ3ទូកងោពាក់ស្លាកលេខ6វត្តឯករាំងសីមានឈ្មោះថាឯករាំងសីបារមីចៅសែនទទួលបានចំណាត់ថ្នាក់លេខ4ទូកងោពាក់ស្លាកលេខ5វត្តនោទីសិដ្ឋាមានឈ្មោះថាណូទីសិដ្ឋាបុផាស្បៃវែងសែនដេជះទទួលបានចំណាត់ថ្នាក់លេខ5និងទូកងោពាក់ស្លាកលេខ3វត្តកៅវិជ័យមានឈ្មោះថាចំប៉ាជ័យកៅវិជ័យទទួលបានចំណាត់ថ្នាក់លេខ6បន្ទាប់ពីបញ្ចប់ការប្រកួតគណៈអធិបតីក៏បានផ្ដល់ជូនវត្ថុកំដរដៃដល់កីឡាករទូកងោទាំង6គឺលេខ1ថវិកា770,000រៀលលេខ2ថវិកា680,000រៀលនិងលេខ3ដល់លេខ6ថវិកា580,000រៀលនិងសម្ភារៈមួយចំនួនទៀត